បាទខ្ញុំបាទក៏សូមអនុញ្ញាតគោរពនឹងជម្រាបសួរបាទទៅដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Daria Official បាទថ្ងៃនេះខ្ញុំបាទមានបាទចំណេះដឹងមួយទៀតហើយដើម្បីធ្វើការចែករំលែកជូនទៅដល់បងប្អូនយើងដែលមានបាទ Channel YouTube ផ្ទាល់ខ្លួនដែលបាទមាន view តិចបាទ Subscribe តិចហើយយើងហៅបាទអត់ចាញ់នឹងហើយយើងឲ្យមិត្តភ័ក្តិយើងផ្សេងៗទៀតគេស្វែងរកគឺអត់ឃើញដោយសារតែយើងអត់ទាន់បាន set up វាត្រឹមត្រូវអញ្ចឹងchannel YouTube ដែលយើងអត់ទាន់បាន set up វីដេអូត្រឹមត្រូវហ្នឹងគឺយ៉ាងម៉េចឥឡូវតោះចូលទៅក្នុង YouTube ជាមួយខ្ញុំគេអអេក្រង់ទុំ1បាទ YouTube ឥឡូវយើងចូល YouTube អញ្ចឹង channel របស់គេដែលគេរៀបចំឲ្យគឺឃើញបែបនេះវិញប្រាក់សិនប្រភេទតែយើងដំបូងគឺយើងដំបូងគឺយើង set up ប្រភេទបាទអញ្ចឹងប្រភេទហ្នឹងគឺប្រភេទយ៉ាងម៉េចបើសិនជា channel របស់យើងធម្មតាបងប្អូនអាចចូលទៅមើលក្នុងមួយហ្នឹងបានក៏វាទៅមុខទៅគេដាក់ថាមនុស្សនឹងកំណត់ហេតុបណ្ដាញអញ្ចឹងគឺមិនមែនពទាថាវីដេអូយើងចម្រៀងទេហេតុអីក៏ទៅជាមនុស្សក្នុងហេតុបណ្ដាញទៅវិញអញ្ចឹងបញ្ជាក់ថាគឺយើងអត់តន់ set up វាហើយនៅក្នុងហ្នឹងមាន set up ផ្សេងៗទៀតតកតងជាមួយនឹងសម្រាប់កុមារតកតងនឹងការស្វែងរកតើអាយុប្រមាណដែលអាចស្វែងរកឃើញអញ្ចឹងដល់ពេលយើងអត់តន់ set up វាត្រឹមត្រូវគឺវីដេអូរបស់យើង view តិចផង subscribe តិចផងគឺអត់ឃើញទេអញ្ចឹងចាំមើលតើ channel នេះគេ set up យ៉ាងម៉េចហើយនេះជា channel របស់គេទេតែខ្ញុំឧទាហរណ៍អញ្ចឹងមើលប្រភេទរបស់គេមើលប្រភេទយ៉ាងម៉េចមកជលឿមកហ្នឹងមកបាទឆ្នាំមកមើលនោះសិនបន្ទាប់ពេកជឿវល់ change and mute ចែកមិនចូលចុច more ចុច more ជាស្រេចទៅសាប់ខ្ញុំមានបញ្ហាចុច more less បាទនៅដែរអញ្ចឹងជិះមើលមើលប្រភេទអីដែរ https http proustown census ប្របន្ទាត់នេះប្រភេទតន្ត្រីហេអញ្ចឹងគឺគេ set up ដាក់ថាប្រភេទតន្ត្រីតែដល់ពេលរបស់យើងដែល channel យើងចិត្តបរោះធម្មតាធម្មតានេះគឺមនុស្សនឹងកំណត់ហេតុបណ្ដាញអាហ្នឹងប្រភេទទេណាតែនៅមានផ្សេងផ្សេងទៀតអញ្ចឹងហើយបានយើងហៅអត់ចាញ់ឬក៏យើងទៅសេស្វែងរកហ្នឹងគឺអត់ឃើញ channel យើងដែលមិនទាន់ set up អញ្ចឹងតោះចូលទៅ set up ជាមួយខ្ញុំបាទតំបងយើងចូលគណនីគណនីគណនីហើយយើងយក YouTube Studio ការកំណត់ក្នុងបង្ជី YouTube Studioសម្រាប់បងប្អូនដែលមិនទាន់បាន download YouTube Studio យើងគ្រាន់តែចូលក្នុងគណនីហើយយើងឃើញ YouTube Studio ចុចទៅគឺវាឲ្យយើង download ដែរតែខ្ញុំ download ហើយអញ្ចឹងខ្ញុំចូលចុចលើហ្នឹងមកទាំងគ្រប់គ្រងព័ត៌មានចូលហើយនេះទាំងគ្រប់គ្រងការវិភាគ25ចម្រៀងខ្មែរនេះជា channel របស់ខ្ញុំអ្នកជឿ12នាក់បាទអ្នកជឿ12នាក់អញ្ចឹងគឺរំបាក់ហៅមែនតើដោយសារតែ channel ខ្ញុំ subscribe ក៏តិច view ក៏តិចដែរអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យវីដេអូរបស់យើងងាយស្រួលនៅក្នុងការស្វែងរកគឺយើងចូលទៅ set up ប្រភេទនិង set up វិធីសាស្ត្រផ្សេងផ្សេងទៀតនៅក្នុងកន្លែងកែសម្រួលវីដេអូយើង set up វីដេអូនីមួយៗបងប្អូនបើសិនជាយើងទៅធ្វើ channel ថ្មីយើងបោះថ្មីគឺយើងផុសវីដេអូទី1ព្រោះទីថាយើងផុសវីដេអូទី1អញ្ចឹងយើង set up វាត្រឹមត្រូវអញ្ចឹងវីដេអូបន្ទាប់ទៀតយើងអាចបាក់ set up ទេតែបើសិនជាបងប្អូនអត់ទាន់ដឹងអញ្ចឹងយើងផុសវីដេអូច្រើនហើយយើងត្រូវតែ set up វាម្ដងមួយម្ដងមួយបាទអញ្ចឹងយើងចូលទៅក្នុងនេះការជួយបើកមើលនុយមេបន្តបាទបើកមីនុយមេហ្នឹងមកហើយយើងយកវីដេអូនានាបងជីលេងវីដេអូនានាបាទយកហ្នឹងមកអញ្ចឹងនេះគឺវីដេអូរបស់ខ្ញុំនេះ
វីដេអូខ្លះក៏ខ្ញុំ set up ឲ្យវីដេអូខ្លះខ្ញុំអត់តន់ set up ដែរអញ្ចឹងបើអត់តន់ set up គឺប្រភេទមនុស្សនឹងកំណត់ហេតុបណ្ដាញហ្នឹងឯងបាន3:17នាទីស្រណោះហោជ្រើភ្លេងសុខលើស្រណោះហោជ្រើនឹងហើយយើងយកស្រណោះហោជ្រើបាទរួមរងឡើងកែសម្រួលនេះកែសម្រួលនេះវីដេអូបាទយើងយកកែសម្រួលមកហើយយើងយកការកំណត់កម្រិតខ្ពស់រក្សាទុកបានការកំណត់កម្រិតបាទយើងយកនឹងមកការកំណត់អញ្ចឹងប្រភេទរបស់យើងគឺបែបនេះប្រភេទក្នុងបងជីទម្លាក់ចុះមនុស្សនឹងកំណត់ហេតុបណ្ដាញហ៎អញ្ចឹងប្រភេទវីដេអូរបស់យើងមនុស្សនឹងកំណត់ហេតុបណ្ដាញអញ្ចឹងគឺប្រភេទដើមអញ្ចឹងគេទីមទីយើង set up តែយើងចង់ដាក់អីអញ្ចឹងបទចម្រៀងរបស់ខ្ញុំវិញហ្នឹងគឺភ្លេងសុតអញ្ចឹងយើងដាក់ប្រភេទ complaint ក្នុងបញ្ជីនេះតន្ត្រីបាទយើងដាក់តន្ត្រីអញ្ចឹងមកស្រេចនៅហ្នឹងមកតន្ត្រីបាទនឹងមួយមួយទៀតយើង set up គេសួរយើងថាតើយើងចង់ដាក់សម្រាប់ក្មេងឬក៏មិនសម្រាប់ក្មេងទេព្រោះបើសិននេះសម្រាប់ក្មេងអនាគតទៅពេលដែលយើងបើកហ្នឹងហើយបើករលុយតាម YouTube គឺយើងអាចបានលុយតិចអញ្ចឹងអញ្ចឹងយើងក៏ដាក់សម្រាប់ក្មេងតើវីដេអូនេះត្រូវបានបង្កើតឡើងសម្រាប់កុមារឬអញ្ចឹងបងជីទម្លាក់ចុះមិនបានបាទគេថាមិនបានជ្រើសរើសអញ្ចឹងខ្ញុំសូមជ្រើសរើសវាខ្ញុំយកនេះតែវាមិនត្រូវបានបង្កើតឡើងសម្រាប់កុមារទេបាទយើងដាក់អញ្ចឹងមកនឹងមួយហើយមួយទៀតអ្នកខាងក្រុមនេះតើអ្នកចង់ដាក់កំហិតបងជីទម្លាក់ចុះបាទចាស់ដាក់កំហិតវីដេអូរបស់ខ្ញុំសម្រាប់តែអ្នកមើលដែលមានអាយុលើ18ឆ្នាំនឹងដោយសារតែកន្លែងហ្នឹងដែលយើងពិបាកហៅយើងហៅអត់ចេញទេចុងការវីដេអូរបស់យើងទី1 view តិច subscribe តិចផងគឺហៅអត់ចេញទេហើយគេកម្រិតសម្រាប់តែ18ឆ្នាំឡើងហើយតើ Google ចាប់អាចដឹងបានដល់របៀបណាគឺពេលដែលយើងហៅបងប្អូនយើងឥឡូវនេះគឺនិយមណាគឺហៅតាមសំឡេងអញ្ចឹងពេលយើងហៅជីបតចាប់សំឡេងអញ្ចឹងគេចាប់សំឡេងបើសំឡេងហៀងតូចគេគិតថាក្មេងតើអញ្ចឹងគឺរត់ឃើញទីវីដេអូរបស់យើងអញ្ចឹងកន្លែងនេះយើងកំដាក់អញ្ចឹងគេដាក់បែបនេះវិញបងជីទម្លាក់ចុះបាទចាស់ដាក់អញ្ចឹងយើងកំយល់ហ្នឹងយើងយ៉ាងនេះពេលកំដាក់កំហិតវីដេអូរបស់ខ្ញុំសម្រាប់តែអ្នកមើលដែលមានអាយុលើ18ឆ្នាំហ្នឹងអញ្ចឹងយើងយកហ្នឹងមកអញ្ចឹងវីដេអូរបស់យើងគឺយើងអាចហៅបានអ្នកណាក៏ហៅឃើញដែរពេលដែលហៅហើយគឺបន្ថែមបន្តពេលដែលហៅហើយគឺចេញមកអញ្ចឹងយើងស្រួលក្នុងការស្វែងរកសម្រាប់ channel យើងទំបកាដបងអញ្ចឹងយើង set up តែប៉ុណ្្នឹងមកគឺហើយហើយអញ្ចឹងយើងរក្សាទុកមកកែសម្រួលវីដេអូក្រាប់រួមរងឡើងលើរក្សាទុកបាទឥឡូវយើងរក្សាទុកហើយបានរក្សាទុកអញ្ចឹងយើងជើផ្លេមើលហើយចុចលើមកមើលគ្មានលេងវីដេអូបាទជើមើលតើប្រភេទតន្ត្រីដូចអ្វីដែលយើង set up ឬអត់ឬក៏នៅតែមនុស្សគាត់ឲ្យបណ្ដាញទៅដែរស្រណោះអងជើផ្លេងសុតឆ្លងឆ្លើយសាច់ផ្លេងពីរੂឆ្លងដែរម៉ោង12អាទ្រីតនៃម៉ោង3:10ឥឡូវអត់ដែរទេម៉ែមរោ10ដែរមិនចូលចិត្តវីដេអូនេះតាមមនុស្សម៉ោង12ខ្ញុំ stop សិនមិនចូលចិត្តវីដេអូបាទនេះយកលើមកហ្នឹងមកបាទហើយមើលប្រភេទមើលបន្តផ្លេងប្រភេទតន្ត្រីអញ្ចឹងគឺយើង set up ឲ្យហើយវីដេអូរបស់យើងគឺអ្នកណាក៏អាចស្វែងរកបានដែរអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងតាក់ទងជាមួយនឹងបាទការ set up ប្រភេទវីដេអូនៅលើ YouTube សម្រាប់បងប្អូនដែលជាសមាជិកថ្មីសូមកុំភ្លេចបាទចុចចុចលើពាក្យថាជាវបន្តមកចុចលើសញ្ញារូបកណ្ដឹងហើយចុចលើពាក្យថាទាំងអស់វីដេអូថ្មីថ្មីបន្តបន្តទៀតបងប្អូននឹងទទួលបានមុនគេទីចុងក្រោយខ្ញុំឯកក៏សូមថ្លែងអំណរអគុណសូមជម្រាបលាសូមអរគុណ